សោពីថ្ងៃទៀតប៉ុណ្ណោះកម្មវិធីអប់រំសិលធម៌ព្រះពុទ្ធសាសនាបំពោះកុលបុត្រកុលធីតា500អង្គនាក់នឹងឈានមកដល់នៅសល់តែ2ថ្ងៃទៀតប៉ុណ្ណោះកម្មវិធីអប់រំសិលធម៌ព្រះពុទ្ធសាសនាបំពោះកុលបុត្រកុលធីតាចំនួន500អង្គនាក់រយៈពេល7ថ្ងៃវគ្គទី11ឆ្នាំទី11នៅវត្តភ្នៀតសំពេលីនឹងឈានមកដល់ពិធីបើកកម្មវិធីបំពោះនឹងប្រព្រឹត្តទៅនៅថ្ងៃទី30ខែមិថុនាឆ្នាំ2024ក្រោមអធិបតីភាពលោកចៃបូរិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនារួមជាមួយអ្នកសង្ឃនាយកនៃព្រះរាជាកម្ពុជាកម្មវិធីអប់រំសិលធម៌ព្រះពុទ្ធសាសនាបំពោះកុលបុត្រកុលធីតាវគ្គទី11នេះនឹងចាប់ផ្ដើមពីថ្ងៃទី29ខែមិថុនាដល់ថ្ងៃទី7ខែកក្កដាឆ្នាំ2024ដឹកនាំរៀបចំដោយព្រះសិរិកុសលស៊ុំសុខាឧត្តមទីប្រឹក្សាគណៈសង្ឃនាយកនៃព្រះរាជាកម្ពុជាសមាជិកលេខាធិការដ្ឋានគណៈសង្ឃនាយកព្រះវិន័យធម្មគណៈរាជធានីភ្នំពេញព្រះគ្រូអនុគុណខាងកម្ពូលព្រះចៅអធិការវត្តនិតសំពេលីនឹងជាព្រះប្រធានពុទ្ធកសមាគមកម្ពុជារដ្ឋប្រសិនបើពុទ្ធបរិស័ទប្រុសស្រីយុវជនយុវនារីដែលមានបំណងប្រាថ្នាសាងភ្នោះបួសអប់រំចិត្តគំនិតរយៈពេលខ្លីសូមតំណាក់តំណងទៅកាន់ទី1គឺវត្តភ្នៀតសំពេលីសង្កាត់ស្នោខណ្ឌកំពូលរាជធានីភ្នំពេញទី2គឺពុទ្ធកសមាគមកម្ពុជារដ្ឋស្ថិតនៅបរិវេណពុទ្ធកវិទ្យាល័យព្រះសូរាមរិទ្ធមហាវិថីព្រះស៊ីសវត្តខាងកើតជាប់តុលាការកំពូលឬទូរស័ព្ទលេខ010 993022 012 59 47 70សំទោសសាថ្មី012 594 775ក្រុមហ៊ុនហ៊ូជាផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង